មនុស្សយើងភាគច្រើនហ្នឹងជួយចិត្តប្រើពាក្យថាព្រំលិខិតទៅម៉េចព្រំលិខិតនឹងចាឲ្យយើងមកបែកគ្នាឬក៏ព្រំលិខិតធ្វើម៉េចឲ្យយើងព្រាត់ប្រាសកូនប្រពន្ធអីចឹងទៅយើងជឿថាមានព្រះព្រំមួយអតិទេពមួយចាជោគវាសនារបស់យើងត្រូវអ្នកឯងត្រូវឡើងថ្នោតអ្នកឯងត្រូវរត់ម៉ូតូឌុបអ្នកឯងត្រូវធ្វើរដ្ឋមន្ត្រីអីចឹងទៅពុទ្ធលោកថាមិនមែនព្រះណាជាអ្នកចាទេគឺអំពើដែលយើងធ្វើហ្នឹងជាអ្នកកំណត់តម្លៃរបស់យើងឧទាហរណ៍ថាបើគាត់លួចគេហៅគាត់ថាជាចោរហើយជោគវាសនាគាត់អាចត្រូវគេវាយឬក៏ជាប់គុកចឹងទៅបើគាត់រៀនសូត្រគាត់នឹងក្លាយជាអ្នកចេះដឹងហើយមានការងារល្អមានប្រាក់ខែច្រើនចឹងជោគវាសនារបស់គាត់បានដោយសារការប្រឹងប្រែងរបស់គាត់ចឹងទៅអញ្ចឹងព្រះអង្គមិនឲ្យតម្លៃថាអ្នកណាមានឥទ្ធិពលលើជីវិតរបស់យើងហើយចាវាសនារបស់យើងថាត្រូវឡើងថ្នោតត្រូវរត់ម៉ូតូឌុបទេអំពើរបស់យើងដែលបានសាងទាំងនៅក្នុងអតីតទាំងនៅក្នុងបច្ចុប្បន្នហ្នឹងឧទាហរណ៍ថាអ្នកខ្លះធ្វើអំពើល្អហើយកើតក្នុងតកោខ្ពង់ខ្ពស់បុណ្យហ្នឹងសំពាយបុណ្យហ្នឹងល្អកើតក្នុងតកោខ្ពង់ខ្ពស់ប៉ុន្តែកម្មបច្ចុប្បន្នហ្នឹងវាបោឡែដើរផឹកស៊ីស្រីញីអូនបងអត់ប្រឹងរៀនប្រឹងសូត្រវាទៅជាធ្លាក់ខ្លួនទៅអញ្ចឹងអតីតវិជ្ជមានបច្ចុប្បន្នអវិជ្ជមានដល់លទ្ធផលទៅជាអវិជ្ជមានអញ្ចឹងហើយអញ្ចឹងជីវិតនេះវាស្ថិតនៅលើអំពើរបស់យើងជាអ្នកកំណត់ជោគវាសនារបស់យើងព្រះសម្មាសម្ពុទ្ធព្រះអង្គដូរពីឥទ្ធិពលរបស់អតិទេពមកជាឥទ្ធិពលរបស់អំពើរបស់យើងផ្ទាល់ដូរពីព្រំលិខិតមកកម្មលិខិតវិញអំពើដែលយើងបានសាងហ្នឹងជាអ្នកកំណត់ជោគវាសនាឲ្យខ្លួនឯងអរគុណច្រើន។